មិនដែលស្ដាយដែលបានសម្រេចចិត្តចេញទៅដើម្បីធ្វើការថ្វាយព្រះយេស៊ូវសុខឬទុក្ខយ៉ាងណាក៏ទ្រាំទៅជីវិតបានជួបក្តីអំណរលាយលំទឹងភ្នែកតែយើងខំអធិដ្ឋានតាមដែលព្រះយេស៊ូវសន្យាអាទ្រង់គង់ជាមួយក្រុមវេលានាំយើងពោះទៅរកជោគជ័យយើងចេញទៅក្រមទឹកទីក្នុងកម្ពុជាអំពីដួងចិត្តជីវិតយើងនឹងស្រទ្រាំទោះបីលំបាកយ៉ាងណាឬផ្លូវនៅវែងឆ្ងាយយើងនឹងទៅស្ដាយដែលបានសម្រេចចិត្តចេញទៅដើម្បីធ្វើការថ្វាយព្រះយេស៊ូវសុខឬទុក្ខយ៉ាងណាក៏ទ្រាំទៅជីវិតបានជួបក្តីអំណរលាយលំទឹងភ្នែកយើងខំអធិដ្ឋានតាមដែលព្រះយេស៊ូវសន្យាអាទ្រង់គង់ជាមួយក្រុមវេលានាំយើងឆ្ពោះទៅរកជោគជ័យអំពីវនីវរ៉